lập mà cắn K-pop World Festival. ជាលក្ខណៈ K-pop ដែលធំជាងគេនៅក្នុងប្រទេសកម្ពុជា នៅប្រព្រឹត្តឡើងនៅថ្ងៃទី12ខែមិថុនាឆ្នាំ2022នៅហលស៊ីខេស៊ីស៊ីក្នុងសាកលវិទ្យាល័យភូមិមិនភ្នំពេញសម្រាប់ជ័យលាភី ក្នុង ចំណោម បេក្ខជន ដែល ទទួល បាន ជ័យ លាភី លេខ 1 លេខ 2 និង លេខ 3 នឹង អាច មាន ឱកាស តំណាង ឲ្យ ប្រទេស កម្ពុជា ទៅ ចូល រួម ប្រកួត វគ្គ ផ្ដាច់ ព្រាត់ នៅ ឆាងវ៉ន ប្រទេស កូរ៉េ ចាប់ ឈ្មោះ ចាប់ ពី ថ្ងៃ ទី 27 ខែ មេសា រហូត ដល់ ថ្ងៃ ទី 27 ខែ ឧសភា ឆ្នាំ 2022 សម្រាប់ ព័ត៌មាន លម្អិត សូម តាក់ទង មក កាន់ ដាក់ តាម ក្តី សុបិន របស់ អ្នក Follow your dream K-pop World Festival ជួបគ្នាឆាប់ៗនេះ